នឹងតាមេញេស្យូមញ៉ាំពេលណាទៅល្អលោកគ្រូបាទញ៉ាំពេលដែលយើងមានញ៉ាំចំណីអាហារហើយពេលក្នុងក្រពះរបស់យើងកំពុងតែមានអាហារហ្នឹងហើយមានអាហារព្រោះថាវាជួយស្រូបយកនៅសារជាតិផ្សេងផ្សេងចូលទៅក្នុងរាងកាយរបស់យើងហ្នឹងហើយដូច្នេះមគ្គញេស្យូមគឺញ៉ាំនៅពេលដែលយើងមានអាហារនៅក្នុងពោះយើងណាបាទពេលដែលយើងមុនពេលយើងញ៉ាំអាហារឬក៏ក្រោយពេលយើងញ៉ាំអាហារហើយហ្នឹងយើងញ៉ាំចូលទៅនិយាយរួមពេលក្នុងក្រពះរបស់យើងហ្នឹងមានអាហារណាបាទអរគុណហើយបើសិនជាយកល្អញ៉ាំពេលយប់ពេលញ៉ាំអាហារពេលល្ងាចហើយហ្នឹងយើងញ៉ាំមគ្គញេស្យូមទៅអាហ្នឹងជួយសម្រួលធ្វើឲ្យយើងគេងបានស្រួលណាគេងស្រួលព្រលឹមឡើងទៅបត់ជើងបានស្រួលទៀតបាទអរគុណលោកគ្រូបន្ទាប់ពីខ្ញុំញ៉ាំ multivitamin ហើយប្រើ vitamin D3 និង K2 ជាមួយគ្នាបានឬក៏អត់បានញ៉ាំច្រើន is okay លោកគ្រូអាចពាក្យថាញ៉ាំច្រើនហ្នឹងវាមិនល្អទេប៉ុន្តែសួរថាច្រើនប៉ុណ្ណាហ្នឹងហើយអត់អីទេហ្នឹងហើយវីតាមីន D ជាមួយ K2 ហ្នឹងគឺថាអត់អីទេហ្នឹងហើយថ្មីបើនៅក្នុង multi vitamin ហ្នឹងបើសិនជាយើងអាចឆែកមើលបើសិនជាមានវីតាមីន D នៅក្នុងហ្នឹងហើយហើយមានវីតាមីន K2 នៅក្នុងហ្នឹងដែរអាហ្នឹងយើងមិនបាច់ញ៉ាំក៏បានដែរប៉ុន្តែចំពោះខ្ញុំវីតាមីន D បើសិនជាញ៉ាំតាមមួយគ្រាប់ហើយជាមួយ K2 អត់បញ្ហាទេញ៉ាំទៅគឺមិនវីតាមីន D តាមដែលនេះហ្នឹងក្បួនបាទសារយើងញ៉ាំដើម្បី maintain សុខភាពយើងហ្នឹងក្នុងមួយថ្ងៃគឺមួយគ្រាប់គេហៅថា 1000 IU ហ្នឹងអាហ្នឹងគឺថាល្មមសម្រាប់រាងកាយរបស់យើងប៉ុន្តែបើសិនក្នុងលក្ខណៈដែលយើងព្យាបាលលោកគ្រូពេទ្យគេនឹងឲ្យយើងញ៉ាំច្រើនជាងហ្នឹងដូច្នេះតាមខ្ញុំគឺថាអត់អីទេប៉ុណ្្នឹងគឺញ៉ាំបានហ្នឹងហើយ D3 ជាមួយ K2 ហ្នឹងគឺកាន់តែល្អបាទអរគុណបាទម៉ាក់ទូចហើយគ្រូសាស្ត្រខ្ញុំតើគាត់អាចញ៉ាំបានដែរឬទេម៉ាក់ទូចមិញសួរហ្នឹងសួរតកតងទៅស្អីគេដែលនេះហ្នឹងខ្ញុំចង់ផ្លេចហើយម៉ាក់ទូចចំពោះបុរសឈប់ចំពោះបុរសចំពោះបុរសខ្ញុំលើកទឹកចិត្តកុំឲ្យប្រើមគ្គញេស្យូមកាល់ស្យូមណាមិនបាច់ប្រើកាល់ស្យូមដើម្បីពើឆ្អឹងពើអីខ្លួនឯងទេបុរសខ្ញុំលើកទឹកចិត្តឲ្យប្រើតែវីតាមីន K2 ជាមួយនឹងវីតាមីន D3 ហើយមគ្គញេស្យូមអាហ្នឹងគឺថាល្អហ្នឹងហើយមិនបាច់ប្រើកាល់ស្យូមទេព្រោះថាបុរសទោះបីយ៉ាងម៉េចក៏ដោយយើងនៅមានអរម៉ូនរហូតទៅដល់យើងចាស់ដូច្នេះអរម៉ូនរបស់យើងហ្នឹងក៏វាជួយស្រូបយកនៅកាល់ស្យូមតាមរយៈចំណីអាហាររបស់យើងហ្នឹងគ្រប់គ្រាន់ហើយស្ត្រីដែលគាត់ប្រើ Super Calcium ជាមួយ K2 វីតាមីន D ហ្នឹងគឺដោយសារពីអាយុ50ឡើងទៅគាត់អស់រដូវអរម៉ូនរបស់គាត់ស្ត្រីហ្នឹងគឺថយចុះត្រូវការបំពេញបន្ថែមហ្នឹងហើយអូខេអញ្ចឹងបុរសមិនបាច់ប្រើកាល់ស្យូមទេលុះត្រាតែយើងមានបញ្ហាអីដែលវេជ្ជបណ្ឌិតទាមទារឲ្យយើងត្រូវបំពេញបន្ថែមកាល់ស្យូមអាហ្នឹងតាមអ្វីដែលវេជ្ជបណ្ឌិតណែនាំប៉ុន្តែបើសិនយើងត្រឹមតែរក្សាសុខភាពធម្មតាទេជីវិតរស់នៅធម្មតាទេគឺមិនបាច់ប្រើទេបាទមិនបាច់ប្រើកាល់ស្យូមទេបាទគ្រាន់តែ K2 D3 ជាមួយមគ្គញេស្យូមគឺគ្រប់គ្រាន់ហើយបាទលោកគ្រូកំប៉ុងថ្នាំទាំងអស់ហ្នឹងទេលោកគឹមគឹមតេងមានកំប៉ុងថ្នាំទាំងអស់នឹងទេដោយ D3 K2 ចង់រកទិញតែ brand ច្រើនពេកមិនដឹងមួយណាចំពោះ brand មួយណាក៏យើងអាចនេះដែរនៅអូស្ត្រាលីនេះបើនៅអូស្ត្រាលីចង់ទិញ brand មួយណាក៏បានដែរ
ប៉ុន្តែបើសិនជាស្ត្រីខ្ញុំលើកទឹកចិត្តឲ្យទិញអានេះនឹងខ្ញុំអត់បានយកមកបង្ហាញហ្នឹងហើយថ្ងៃនេះអត់មានបាននេះព្រោះថាលើកមុនខ្ញុំបានបង្ហាញហើយប៉ុន្តែរឿង brand វាមិនសំខាន់ទេសំខាន់គឺឲ្យមានវីតាមីនទាំងអស់ហ្នឹងជាពិសេសស្ត្រីគឺថាវីតាមីន K2 super calcium ជាមួយនឹង D3 3មុខត្រូវតែទៅជាមួយគ្នាហើយបើសិនជាអាចបន្ថែមមួយម៉ាញ៉េស្យូមបន្ថែមរាល់ថ្ងៃទៅគឺល្អហើយបាទអរគុណសថាវិហេងសប្ដថ្ងៃបងញ៉ាំ fish oil vitamin D calcium during the day and magnesium at night ណាដូច្នេះបងនៅខ្វះ K2 មួយទៀតបាទបងសថាវិហេងត្រឹមត្រូវហ្នឹងហើយ K2 កុំភ្លេច K2 ត្រូវបងសថាវិហេងត្រូវតែបន្ថែម K2 គឺល្អណាស់បងគឺ K2 ហ្នឹងគឺល្អទាំងប្រុសទាំងស្ត្រីហ្នឹងហើយ K2 គឺល្អដូច្នេះខ្ញុំលើកទឹកចិត្តហើយបើសិនឥឡូវបងញ៉ាំឲ្យអស់អ្វីដែលទិញហើយនឹងទៅពេលដែលយើងទិញម្ដងទៀតបងគួរតែទៅមើលក្នុងកំប៉ុងនោះគេមានដាក់វីតាមីន D3 super calcium ហើយជាមួយនឹងវីតាមីន K2 គេធ្វើមក complete មកមួយគ្រាប់នោះគឺមាន3នៅក្នុងនឹងដូច្នេះស្រួលក្នុងការពិសាហ្នឹងហើយអូខេគឺល្អតើឆ្អឹងសឹកប្រើវីតាមីនអ្វីលោកគ្រូសូមអរគុណបាទឆ្អឹងសឹកហ្នឹងគឺថាដូចខ្ញុំនិយាយអញ្ចឹងឆ្អឹងសឹកហ្នឹងគឺថាទាំងបុរសស្ត្រីហ្នឹងគឺថាអ្វីដែលខ្ញុំកំពុងនិយាយហ្នឹងដូចបងសុថាវិហេងគាត់កំពុងសួរខ្ញុំហ្នឹងនេះគាត់រៀនតាមគាត់ទៅទិញតាមគាត់ទៅខាល់ស្យូមត្រូវខាល់ស្យូមជាមួយនឹងបុរសស្ត្រីខាល់ស្យូមវីតាមីន D ជាមួយនឹង K2 ហើយបូករួមជាមួយនឹងម៉ាញ៉េស្យូមណាហ្នឹងហើយដូច្នេះនឹងបងសុថាវិហេងត្រឹមត្រូវហើយហ្នឹងហើយហើយម៉ាញ៉េស្យូមយើងប្រើពេលល្ងាចហ្នឹងពេលយប់ហ្នឹងគឺគាត់ត្រឹមត្រូវដែរហើយបងប្អូនមួយចំនួនជួនម៉ាញ៉េស្យូមពេលយើងប្រើពេលព្រឹកជួនកាលទៅធ្វើឲ្យលាមករបស់គាត់ទន់អីចឹងបាត់យើងរៀងរាវអីចឹងជួនកាលទៅអាចរំខានពេលគាត់ធ្វើការអីចឹងណាហ្នឹងបើពេលល្ងាចគឺថាធ្វើឲ្យគេងស្រួលហើយព្រលឹមឡើងគឺថាទៅមកប្រើគឺស្អាតបាតគឺស្រួលខ្លួនហ្មងហ្នឹងហើយអូខេហ្នឹងហើយណាលីដាជំរាបសួរលោកគ្រូចង់ដឹងថា fish oil គួរតែញ៉ាំពេលណាបានល្អហ្នឹងហើយតាមពិត fish oil ញ៉ាំពេលណាគួរល្អដែរប៉ុន្តែខ្ញុំលើកទឹកចិត្តញ៉ាំពេលព្រឹកហ្នឹងហើយញ៉ាំពេលព្រឹកទៅដើម្បីរាងកាយរបស់យើងអាហារបំពន់គួរតែញ៉ាំពេលព្រឹកហ្នឹងហើយញ៉ាំពេលព្រឹកទៅដើម្បីរាងកាយរបស់យើងធ្វើចលនាហើយវាស្រូបយកបានល្អហ្នឹងហើយញ៉ាំពេលព្រឹកហ្នឹងហើយម៉ាញ៉េស្យូមខ្ញុំលើកទឹកចិត្តញ៉ាំនៅពេលមុនចូលក្រោយពីអាហារពេលល្ងាចទៅញ៉ាំទៅហ្នឹងហើយគឺល្អហើយ which magnesium is the best បាទម៉ាញ៉េចាន់មែនចាន់ចំណានហ្នឹងហើយចំណានចាន់បាទ which magnesium is the best បាទម៉ាញ៉េស្យូមឲ្យតបើនៅអូស្ត្រាលី brand មួយណាក៏បានដែរឲ្យតម៉ាញ៉េស្យូមគឺវាល្អហើយហ្នឹងហើយសំខាន់យើងប្រើឲ្យវាបានត្រូវតាមនេះត្រូវតាមដូចម៉ាញ៉េស្យូមខ្ញុំមាននេះម៉ាញ៉េស្យូមដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងគឺខ្ញុំប្រើប្រភេទនេះហ្នឹងហើយនេះគឺម៉ាញ៉េស្យូមហ្នឹងហើយ brand មានច្រើន brand ណាហ្នឹងហើយមានច្រើន brand ដូច្នេះបងប្អូនអាចអញ្ជើញទិញនៅ brand ផ្សេងៗនៅ Lim Pharmacy មានគ្រប់ brand ទាំងអស់ដូច្នេះរឿង brand វាមិនសំខាន់ទេសំខាន់គឺឲ្យវាមានម៉ាញ៉េស្យូមណាហ្នឹងហើយម៉ាញ៉េស្យូមហ្នឹងហើយប្រភេទម៉ាញ៉េស្យូមគេហៅថាស៊ីលេតហ្នឹងណាអាហ្នឹងគឺថាល្អសម្រាប់រាងកាយរបស់យើងហ្នឹងណាហ្នឹងហើយអូខេ
K2 mà tôi K2D3 K2D3 chúng K2D3 magnesium men tê lục rù bạn K2D3 magnesium bờ sân chia sợi trái miền là calcium mới tiết cố căn lo đây cái trong mà cái bông nắng cái thừa miền là vitamin miền là calcium D3 cho môi năng K2 bay ประเภทนั้นโจขึ้นมาขนมใบโจมุ้ยนั่นไงคือเราให้แม่เนื้อชุ่มเอาไปสั่งยาอ่อนเมียนในขนมยังกลัวติงยังปีศาจมาเซ็นนั่นนะแม่เนื้อชุ่มนั่นไงเนี่ยนะเตียนมาตัวนี้ยังสว่างไหมเตรียมใบหมกแมนเทลครูบ้านนั่นไงยังใบหมกเคทูไวตามินดีจมูกนั่นแม่เนื้อชุ่มนั่นไงคือเราស្ដាប់ខ្ញុំតែងតែស្ដាប់លោកគ្រូនិយាយពីសុខភាពជាប្រចាំជួនកាលស្ដាប់តាមឡានធ្វើការផងស្ដាប់ផងបាទអរគុណអរគុណច្រើនហ្នឹងហើយអរគុណសំខាន់យើងស្ដាប់ហើយយើងបង្កើននៅចំណេះដឹងហ្នឹងហើយដូចខ្ញុំក៏ចឹងដែរខ្ញុំស្ដាប់ធម៌តាមពិតទៅខ្ញុំជាកូនសិស្សលោកគ្រូសានសិជាក្រៅសាលាទេហ្នឹងហើយស្ដាប់បណ្ដែស្ដាប់ផងយើងរៀនផងសិក្សាផងត្រេះរិះស្ដាប់ហើយយើងគិតហើយបើសិនជាឃើញត្រូវហើយយើងអនុវត្តហ្នឹងហើយបើជៀសវាងក្នុងការគិតស្ដាប់ហើយយល់ខុសហ្នឹងហើយស្ដាប់យល់ខុសជារឿងមួយដែលធ្លាក់ទឹកហើយហ្នឹងហើយបងស្ថាប៊ីហេងអរគុណបងប្រុសខ្លាំងណាស់បានជួយបញ្យលយ៉ាងក្បោះក្បាយដើម្បីឲ្យពួកយើងមានសុខភាពល្អបាទហ្នឹងហើយអរគុណហើយអរគុណដែលបានចូលរួមបងសុថាវិហេងខ្ញុំទិញបានតែ K2 និង D3 បាទហ្នឹងហើយបាន K2 D3 ហើយបើសិនជាអាចថែមមគ្គញាសូមទៀតគឺកាន់តែល្អហ្នឹងហើយតាមពិតទៅ K2 D3 ហ្នឹងក៏សឹងនឹងគ្រប់ហើយហើយបើសិនជាខោឈុំយើងញ៉ាំនៅចំណីអាហារដែលវាសម្បូរទៅដោយខោឈុំទៅដូចអាហារបន្លែពណ៌ Q ដែល Q dot ហ្នឹងឃើញបន្លែក៏សម្បូរជាតិខាល់ស្យូមដែរណាហ្នឹងហើយដូច្នេះញ៉ាំបន្លែជាមួយនឹងស្រុកយើងហ្នឹងមានខ្ចៅមានខ្យងមានក្តាមមានអីហ្នឹងសុទ្ធតែខាល់ស្យូមហើយហ្នឹងហើយភាគច្រើនគឺសម្បូរទៅដោយខាល់ស្យូមហ្នឹងហើយកាលណាមាន K2 D3 ហើយដឹងថាខាល់ស្យូមដែរក្នុងចំណីអាហារយើងទាំងប្រមាណហ្នឹងវាស្រូបចូលបានហើយហ្នឹងហើយតើវីតាមីន E ផ្ដោតលើអ្វីលោកគ្រូបាទហ្នឹងហើយវីតាមីន D E ហ្នឹងវាផ្ដោតទៅលើជួយសម្រួលទៅដល់ផ្នែករបស់យើងក៏ដូចជាស្បែកហ្នឹងហើយធ្វើឲ្យស្បែករបស់យើងមានសុខភាពល្អបាទសុខភាពល្អហ្នឹងហើយទៅលើស្បែកណៃស៊ីមឈីមឈឹមអត្ថប្រយោជន៍របស់ magnesium អាចជំនួយអ្វីខ្លះដែរលោកគ្រូបាទសូមអញ្ជើញពិសាទៅពេលដែលប្រហែលជាគាត់ចូលមើលក្រោយហ្នឹងហើយដូច្នេះមើលទៅវីដេអូពីដើមទីមកខ្ញុំនិយាយបាននិយាយឲ្យមេញជុំអត្ថប្រយោជន៍ជាមួយនឹងពេលដែលយើងខ្វះមេញជុំវាមានបញ្ហាអីហ្នឹងខ្ញុំបាននិយាយខាងលើឲ្យណាហ្នឹងហើយអញ្ចឹងបន្តិចអញ្ជើញមើលតាមលើសារឡើងវិញទៅបាទហើយបើអាចជួយចែកចាយបន្តគ្នាផងបាទសូមលោកបញ្ជាបណ្ឌិតជួយប្រាប់របៀបមើលលេខកូដវីតាមីនរបស់ប្រទេសអូស្ត្រាលីអីផងព្រោះអីនៅស្រុកខ្មែរសម្បូរវីតាមីនបាទនាំចូលពីប្រទេសចិនច្រើនណាស់ហ្នឹងហើយតាមពិតទៅរបស់ផលិតផលរបស់អូស្ត្រាលីត្រូវចាំអារម្មណ៍ចេះ
គ្រប់ផលិតផលរបស់អូស្ត្រាលីគឺតែងតែគេដាក់ថាផលិតផលរបស់អូស្ត្រាលី Made in Australia ហើយគេមានសញ្ញារូប Kangaroo រូប Kangaroo ពណ៌លឿងនៅលើកំប៉ុងនីមួយនីមួយហ្នឹងឆាយអាងបាទលោកគ្រូខ្ញុំញ៉ាំវីតាមីន D and I វីតាមីនរាល់ថ្ងៃហ្នឹងហើយតើខ្ញុំអាចញ៉ាំ Fish Oil ថែមមួយទៀតបានឬទេហ្នឹងហើយបាននិយាយរួមទៅគឺថា Fish Oil ហ្នឹងគឺថាគ្រប់វ័យគ្រប់ភេទទាំងអស់យើងអាចប្រើអត់មានផលប៉ះពាល់ទេ Fish Oil ហ្នឹងគឺញ៉ាំទៅគឺល្អហើយអត់បញ្ហាទេហើយជាមួយនឹងវីតាមីន D ហើយជាមួយនឹងនេះហ្នឹងអាយវីតាមីនហ្នឹងប៉ុន្តែខ្ញុំបើសិនជាញ៉ាំវីតាមីន D ខ្ញុំគួរលើកទឹកចិត្តឲ្យញ៉ាំបន្ថែមមួយមុខទៀតគឺថាវីតាមីន K2 ហ្នឹងហើយព្រោះបើសិនជាយើងញ៉ាំតែវីតាមីន D ជុំកៅទៅវាអត់គ្រប់ជួយដើម្បីរាងកាយរបស់យើងវាត្រូវការវីតាមីន D ជាមួយនឹង K2 ហ្នឹងគឺថាចិត្តស្និទ្ធជាមួយគ្នាជាទីបំផុតដើម្បីប្រមូលយកកាល់ស្យូមបូកជាមួយនឹងម៉ាញ៉េស្យូមដែលខ្ញុំនិយាយថ្ងៃហ្នឹងណាហ្នឹងហើយដូច្នេះបើសិនជាអាចគឺថែមនៅវីតាមីន K2 ទៀតទៅគឺថាល្អហ្នឹងហើយបាទអរគុណសារអមយ៉ាបានបនណោះលោកគ្រូដែលបានចែករំលែកសូមអរគុណបាទហ្នឹងហើយហើយក៏ជួយចែករំលែកបន្ថែមទៅនឹងដើម្បីជាចំណេះដឹងយើងធ្វើបន្តតគ្នាទៅតាមពិតទៅបើសិនជាយើងមានចំណេះហើយបើសិនយើងមិនបានធ្វើការចែកចាយខ្ញុំយល់ឃើញថាវាអត់ប្រយោជន៍ហ្នឹងហើយហើយខ្ញុំបារម្ភបំផុតជាមួយនឹងលោកអសតការីខ្ញុំតែងតែជំនុំគ្នាហើយបារម្ភចំពោះបងប្អូនដែលប្រើប្រាស់នៅអសតអត់គ្រប់គ្រាន់អត់ត្រឹមត្រូវជាពិសេសគឺអាហារបំពន់នៅសប្តាហ៍នេះមានច្រើននៅលើទីផ្សារអាហារបំពន់ទាំងអស់ហ្នឹងហ្នឹងហើយมันមានការគ្រប់គ្រងដូច្នេះតាមផលិតផលមួយចំនួនតែងតែលើកឡើងអំពីផលិតផលខ្លួនថាល្អអញ្ចឹងអញ្ចឹងអញ្ចឹងណាប៉ុន្តែដោយសារអាហារបំពន់អាហារបំពន់វាមិនមែនជាឱសថថ្នាំពេទ្យដូច្នេះអត់មានឆ្លងកាត់នឹងការគ្រប់គ្រងរបស់ក្រសួងអសតសាសនឹងហើយដូច្នេះនឹងហើយដែលជាផលប៉ះពាល់មួយហើយអ្នកដែលផលិតនឹងគេតែងតែយកអាហារបំពន់នឹងគេបូករួមជាមួយនឹងថ្នាំពេទ្យទាំងអស់នឹងដែលដាក់បញ្ចូលនឹងហើយជុំកាលទៅដើម្បីឲ្យយើងពិសាបាយបានច្រើនញ៉ាំទៅគេងស្រួលអីនឹងគេកែតែងតែយកសារជាតិដែលធ្វើឲ្យប្រភេទកូទីកូអេតឧទាហរណ៍ដូចជាប្រភេទថ្នាំគេងបាននឹងថ្នាំងួយដេកអីនឹងដាក់ចូលទៅក្នុងនឹងដើម្បីជាគេថាផលិតផលអាហារបំពន់ពេលញ៉ាំទៅញ៉ាំបានគេងស្រួលអីចឹងតាមពិតទៅអាហារទាំងអស់ហ្នឹងគឺវាមានសារជាតិទាំងអស់ហ្នឹងហើយគេมันបានប្រាប់យើងថាវាមានសារជាតិអីនៅក្នុងហ្នឹងហើយដល់ពេលយើងញ៉ាំទៅគឺវាអញ្ចឹងមែនហើយថ្នាំយើងតែងតែដឹងថាថ្នាំមួយចំនួនពេលដែលយើងញ៉ាំចូលទៅគេងស្រួលញ៉ាំបានថ្នាំរបស់ហ្នឹងវាប៉ះពាល់ណាហ្នឹងហើយវាប៉ះពាល់ទៅរាងកាយរបស់យើងខ្លាំងមែនតើហ្នឹងដែលជារឿងមួយដែលពួកយើងតែងតែព្រួយបារម្ភហើយតែងតែលើកទឹកចិត្តឲ្យបងប្អូនគួរតែវិលមកឆែកមើលជាមួយនឹងប្រើប្រាស់នៅឱសថសាស្ត្រហ្នឹងហើយដែលគេមានគេថាក្រុមការត្រួតពិនិត្យរបស់ក្រសួងសុខាភិបាលហើយជាមួយនឹងក្រសួងឱសថសាស្ត្រហើយគេមានក្រុសគេមានដុសមានកម្រិតរបស់គេត្រឹមត្រូវហ្នឹងហើយដូច្នេះ
បងប្អូនគួរតែដូចជាវីតាមីនដែលខ្ញុំរាយរាប់ទាំងអស់ហ្នឹងបើសិនជាបងប្អូនអាចប្រើបានគឺប្រើគឺល្អហើយហ្នឹងហើយមានកម្រិតនឹងជៀសវាងក្នុងការប្រើឱសថខ្ញុំមិនមែននិយាយហ្នឹងយើងថាឱសថបុរាណមិនល្អទេឱសថបុរាណគឺល្អប៉ុន្តែក៏មានចំណុចល្អដែរប៉ុន្តែដោយសារឱសថបុរាណទាំងអស់ហ្នឹងគេមិនបានដឹងថាវាមានសារជាតិអីប្រមាណអីប្រមាណទេដូច្នេះវាប្រៀបបានដូចជាយើងបិទភ្នែកដើរចូលក្នុងព្រៃអញ្ចឹងហ្នឹងហើយដូច្នេះនេះជារឿងមួយដែលយើងគួរតែគិតឡើងវិញណាបាទជំរាបសួរលោកគ្រូខ្ញុំនៅខេត្តបន្ទាយដំបងខ្ញុំដើររកទិញមេញេស្យូមនិង K2 អត់មានទេលោកគ្រូបាទបើសិនជារកទិញអត់បានបើសិនជាបងប្អូនចង់ទិញនេះខ្ញុំសូម promotion ឲ្យលីមហ្វាមស៊ីបន្តិចចុះព្រោះផេករបស់ខ្ញុំអត់មានលក់ថ្នាំទេហ្នឹងផេករបស់ទីលេខលីមិនតែគឺអត់មានលក់ថ្នាំទេប៉ុន្តែផេករបស់លីមហ្វាមស៊ីគាត់មានលក់នៅឱសថទាំងអស់ហ្នឹងហើយដូច្នេះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចូលទៅក្នុងផេករបស់លីមហ្វាមស៊ីរួចហើយអាចផ្ញើសារអាចធ្វើការតំណាក់តំណងទិញទៅបីបងប្អូននៅស្រុកខ្មែរយើងអាចទិញពីអូស្ត្រាលីក៏បានដែរតាមរយៈលោកដែលតាមខ្ញុំដឹងលីមហ្វាមស៊ីគាត់មានភ្នាក់ងារបញ្ជូនទៅស្រុកខ្មែរតាមរយៈKO Travel ហ្នឹងគាត់ក៏មានការបញ្ជូនតាមរយៈ KO ហ្នឹងយកទៅឲ្យស្រុកខ្មែរបងប្អូនច្រើនណាស់ខ្ញុំដឹងកំងពីលីមហ្វាមស៊ីហ្នឹងទៅស្រុកខ្មែរច្រើនណាស់ដូច្នេះដើម្បីបងប្អូនដឹងបច្ចៈបន្ថែមអរិយព័ត៌មានបន្ថែមឲ្យវាច្បាស់គួរតែតាក់ទងផ្ញើសារចូលមកលីមហ្វាមស៊ីទៅហើយអាចកំងទិញពីអូស្ត្រាលីទៅបានហ្នឹងហើយហើយផលិតផលធានា 100% ហើយហ្នឹងហើយផលិតផលអូស្ត្រាលីដូច្នេះបងប្អូននៅស្រុកខ្មែរប៉ុន្តែលោកបងប្អូននៅតលទៅខេត្តបាត់ដំបងអីមានការពិបាកឬក៏យ៉ាងម៉េចប៉ុន្តែទោះបីយ៉ាងម៉េចក្តីព័ត៌មានខ្ញុំមិនដឹងជាច្បាស់ប្រមាណទេអំពីការដែលផ្ញើទៅស្រុកខ្មែរហ្នឹងប៉ុន្តែខ្ញុំគ្រាន់តែដឹងថាមានសាខាមួយនៅភ្នំពេញបញ្ជូនពីទិញពីលីមហ្វាមស៊ីហ្នឹងវិជ្ជាមានសេវាកម្មដឹកទៅដល់ស្រុកខ្មែរទៅទទួលយកនៅកន្លែង KO Travel នៅភ្នំពេញហ្នឹងហើយដូច្នេះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញបានថ្នាំដែលគេថាមានប្រសិទ្ធភាពផលិតផលរបស់អូស្ត្រាលីដែលជឿទុកចិត្តបានអាហ្នឹងសូមអញ្ជើញចូលមកលីមហ្វាមស៊ីទៅហ្នឹងហើយផ្ញើសារមកហ្នឹងហើយបុគ្គលិករបស់គាត់ច្រើនណាស់ហ្នឹងហើយគាត់នឹងមានសេវាកម្មក្នុងការឆ្លើយតបនៅតម្រូវការគ្រប់អសត់ទាំងអស់ដែលចង់ហ្នឹងហើយត្រូវការហ្នឹងហើយដូច្នេះបងប្អូនដែលពិបាករកទិញនៅស្រុកខ្មែរទិញមិនបានឬក៏មិនមានទំនុកចិត្តហើយចង់ប្រើផលិតផលអូស្ត្រាលីក៏សូមអញ្ជើញមកតាក់ទងមកលីមហ្វាមស៊ីឥឡូវហ្នឹងស្រួលតាទោះបីនៅបាត់ដំបងក៏ដោយយើងអាចផ្ញើសារសួរជាព័ត៌មានចូលមកលីមហ្វាមស៊ីមកសួរនៅព័ត៌មានឥឡូវខ្ញុំចង់ទិញប្រភេទនេះលោកលីមិនតែគាត់និយាយអញ្ចឹងនេះចេះចេះល្អអញ្ចឹងឥឡូវខ្ញុំចង់ទិញផលិតផលហ្នឹងតើអាចធ្វើយ៉ាងម៉េចក្នុងការវេលុយវេអីហ្នឹងគឺស្រួលហ្នឹងហើយដូច្នេះមានប្រព័ន្ធគេត្រឹមត្រូវអាចទិញបានយ៉ាងស្រួលហ្នឹងហើយបច្ចុប្បន្ននេះឆ្ងាយក៏ដូចចិត្តដូចឆ្ងាយដែរហ្នឹងហើយអូខេអញ្ចឹងវីតាមីនមែកញេស្យូមនិង K2 ហ្នឹងអត់មាននៅស្រុកខ្មែរប្រហែលជាបងប្អូនយើងមួយចំនួននៅស្រុកខ្មែរជាពិសេសមិនសូវជាយល់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងគាត់គួរមិនសូវលក់បានគាត់គួរអត់បានយកទៅលក់ហ្នឹងហើយប៉ុន្តែគឺល្អមែនតើចំពោះនៅអូស្ត្រាលីគឺថាពេញនិយមហើយជាមួយនឹងមានផលប្រយោជន៍ល្អណាស់ហ្នឹងហើយអូខេម៉ាក់ទូចជំរាបសួរលោកគ្រូបាទជំរាបសួរហ្នឹងហើយសេណាអម
ខ្ញុំគេងភ្ញាក់គេងភ្ញាក់អាចមកពីខ្វះម៉ាញ៉េស្យូមដែរឬទេបងទេដឹងអានឹងក៏ជាមូលហេតុមួយការដែលយើងគេងភ្ញាក់គេងភ្ញាក់ហ្នឹងវាមានច្រើនមូលហេតុនឹងគេងភ្ញាក់ជុំកាលទៅគេងភ្ញាក់មានកៈរៈលហិតលហៃគេងជុំកាលទៅភ្ញាក់ហើយហ្នឹងមានអារម្មណ៍ថារសេះរសោះក្នុងរាងកាយរបស់យើងហ្នឹងក៏វាអាចទីមួយក៏អាចមកពីខ្វះវីតាមីន D ខ្វះម៉ាញ៉េស្យូមឬក៏មួយទៀតវាអាចមកពីយើងស្ទះដង្ហើមនឹងឲ្យស្ទះដង្ហើមជាពិសេសដែលអ្នកដែលមានរាងមានរាងមានសាច់មានរាងធាត់ហ្នឹងក៏ដូចជាអ្នកដែលប្រើនៅសូរ៉ាផឹកប៊ីយ៉ាផឹកស្រាអីជាប្រចាំហ្នឹងធ្វើឲ្យគេហៅថាសាច់ដុំ tissue cell muscle cell របស់គាត់ហ្នឹងគឺថាចុះខ្សោយជាពិសេសគឺធ្វើឲ្យកឡោតក្អុំកឡោតរបស់គាត់ហ្នឹងគឺវាយាហ្នឹងពេលដែលយើងគេងទៅកឡោតរបស់យើងហ្នឹងវាធ្លាក់មកស្កត់នៅផ្លូវដង្ហើមរបស់យើងដោយសារអីដោយសារបំរែបំរួលនៃរាងកាយរបស់យើងហ្នឹងកោសិកាសាច់ដុំរបស់យើងវាចុះថយធ្វើឲ្យយើងពេលដែលយើងគេងផ្ងារទៅពេលដែលយើងគេងអត់តាន់គេងលក់ដង្ហើមយើងនៅដកដង្ហើមបានតាមនឹងធម្មតាណាប៉ុន្តែដល់យើងគេងទៅគឺថារាងកាយរបស់យើងហ្នឹងគឺថាវាចាប់ផ្ដើមរីឡិចអញ្ចឹងទៅធ្វើឲ្យសាច់ដុំកឡោតរបស់យើងហ្នឹងវាស្កត់ចូលមកផ្លូវដង្ហើមរបស់យើងហ្នឹងធ្វើឲ្យយើងថប់ដង្ហើមហើយពេលដែលយើងថប់ដង្ហើមយើងគេងពងដល់គេងពងស្រួលអញ្ចឹងស្រាប់តែថប់ដង្ហើមយើងភ្ញាក់ឡើងមកដើម្បីធ្វើការដកដង្ហើមហ្នឹងតែធ្វើឲ្យយើងគេងភ្ញាក់គេងភ្ញាក់ព្រោះដោយសារមូលហេតុហ្នឹងយើងគួរតែចាប់អារម្មណ៍ពីបញ្ហាហ្នឹងបើមិនជាអាចមានអាការៈហ្នឹងហើយបើមិនជាមានសមត្ថភាពអាចញ៉ាំកាល់ស្យូមឬក៏វីតាមីន D K2 អីបានគឺបន្តញ៉ាំទៅហើយមួយខ្ញុំចង់លើកទឹកចិត្តពេលគេងយើងសាកមើលយើងអាចគេងផ្អៀងនឹងគេងផ្អៀងឬក៏គេងលីយ៉ាងម៉េចកុំឲ្យកយើងវាបត់ចុះបត់កាលណាបត់ទៅធ្វើឲ្យកឡោតរបស់យើងហ្នឹងវាត្បៀតជាមួយផ្លូវដង្ហើមពេលដែលយើងនៅមិនទាន់គេងយើងនៅដកដង្ហើមបានធម្មតាប៉ុន្តែពេលដែលយើងគេងលក់ទៅគឺតែវាស្កត់មកស្កត់មកធ្វើឲ្យយើងសមុខកាន់តែខ្លាំងសមុខកាន់តែខ្លាំងធ្វើឲ្យខ្វះនៅអុកស៊ីសែនហ្នឹងហើយរាងកាយរបស់យើងថាណាខ្វះអុកស៊ីសែនវាពិបាកទ្រាំវានឹងធ្វើឲ្យយើងភ្ញាក់ឡើងហ្នឹងហើយអាហ្នឹងក៏ជាដើមចោលមួយដែរគួរគិតឡើងវិញណាបាទសារ៉ាមាសមួយអាទិត្យញ៉ាំមួយគ្រាប់គ្រប់ឬខ្វះលោកគ្រូត្រូវញ៉ាំរាល់ថ្ងៃហ្នឹងហើយមួយអាទិត្យមួយគ្រាប់ហ្នឹងប្រៀបបានដូចយើងតក់ទឹកចូលបាតពាងអញ្ចឹងធ្វើឲ្យជ្រាបហ្នឹងហើយអត់គ្រប់ទេហ្នឹងហើយជាប្រចាំហ្នឹងហើយហើយដូចមានបងប្អូនមួយចំនួនសួរថាគាត់មានផ្ញើសារមកប៉ុន្តែខ្ញុំអត់បានឆ្លើយហ្នឹងហើយបើសារច្រើនពេកហើយខ្ញុំប្រមើលប្រញាប់ប្រញាប់គាត់សួរថាអញ្ចឹងសួរថាតើវីតាមីន D វីតាមីន K2 ជាមួយនឹងម៉ាញ៉េស្យូមតើយើងគួរញ៉ាំជាប្រចាំមួយជីវិតដូចយើងញ៉ាំពិសានៅតាមលើឈាមឬក៏អត់លោកគ្រូគាត់សួរសំណួរហ្នឹងគឺល្អតាមពិតទៅនេះជាអាហារបំពន់យើងត្រូវតែបំពន់គឺជាប្រចាំរាល់ថ្ងៃជាទម្លាប់គេហៅថា lifestyle ជាទម្លាប់របស់យើងជាប្រចាំហ្នឹងហើយដូច្នេះវាមិនមែននេះទេហើយបើសិនជាបងប្អូនភ្លេចញ៉ាំថ្ងៃហ្នឹងភ្លេចខាន់ស្អីភ្លេចក៏អត់មានប៉ះពាល់ស្អីទេពេលណាយើងនឹកឃើញប៉ុន្តែបើយកល្អយើងគួរតែជាទម្លាប់ទៅពេលដែលយើងញ៉ាំបាយហើយយើងញ៉ាំនេះចូលទៅដើម្បីឲ្យជួយស្រូបនៅសារជាតិរ៉ែទាំងអស់នឹងចូលទៅរាងកាយរបស់យើងហើយបើសិនជាយើងភ្លេចក៏ភ្លេចទៅចោះនឹងហើយបើសិនជាអស់ថ្នាំមួយអាទិត្យពីរអាទិត្យក៏អត់មានផលប៉ះពាល់ស្អីណាថាកាលណាយើងញ៉ាំមិនទៀងធ្វើឲ្យយើងរាងកាយយើងមិនល្អអញ្ចឹងមិនមែនទេត្រូវចាំថាជាអាហារបំពន់ហ្នឹងហើយដូច្នេះវាមិនមែនចាំបាច់ថាមិនទេប៉ុន្តែកុំគិតថាញ៉ាំអស់មួយជីវិតញ៉ាំអស់មួយជីវិតគ្រាន់តែវាញ៉ាំទៅវាអស់លុយច្រើន
ហ្នឹងហើយហើយបើសិនយើងឃើញថាអស់លុយច្រើនយើងគួរតែចាប់អារម្មណ៍អំពីថាបើសិនយើងមិនញ៉ាំនៅអាហារបំពន់ទាំងអស់ហ្នឹងយើងគួរតែញ៉ាំនៅចំណីអាហារណាតែជំនួសទៅដោយវីតាមីនសារជាតិរ៉ែទាំងអស់ហ្នឹងតាមរយៈដែលឃ្លីបមុនៗដែលខ្ញុំនិយាយហ្នឹងមើលឡើងវិញហើយយើងរៀនតាមទៅហ្នឹងហើយអរគុណសូមជម្រាបសួរលោកគ្រូខ្ញុំមានអាយុ52ឆ្នាំបច្ចុប្បន្ននេះខ្ញុំកើតជំងឺទឹកនោមផ្អែមប្រភេទ2ទើបតែរយៈពេល10ខែហើយហូបថ្នាំ Metformin យ៉ាហ្នឹងហើយថ្នាំបញ្ចុះជាតិស្ករលេខមួយយ៉ាព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់ខ្ញុំឆ្ងល់ថាក្រោយអាហារពេលល្ងាច2ម៉ោងខ្ញុំវាស់ជាតិស្ករក្នុងឈាមឃើញ107យ៉ាបើសិនជាលុះព្រឹកឡើងខ្ញុំវាស់ម្ដងទៀតឃើញ117ទៅវិញតើមានមូលហេតុអ្វីនឹងសូមអរគុណតាមពិតទៅជាតិស្ករប្រព័ន្ធហ្នឹងគឺมันខ្ពស់ទេហ្នឹងហើយ117ហើយជាមួយនេះហើយអ្វីដែលគាត់ឆ្ងល់ថារហូតទៅដល់ពេលព្រលឹមឡើងហើយវាស់ទៅវានៅតែមានកម្រិតខ្ពស់ដដែលណាឡើយតែបែរជាខ្ពស់ជាងធម្មតាទៀតអាហ្នឹងកម្រិតប៉ុណ្ណឹងគឺវាមិនជាកម្រិតខ្ពស់ទេมันមានស្អីដែលគួរឲ្យចាប់អារម្មណ៍ហើយมันមានស្អីដែលគួរឲ្យភ័យបារម្ភទេហើយព្រោះថារាងកាយរបស់យើងមនុស្សម្នាក់ម្នាក់ការដែលជាតិស្ករហ្នឹងគឺថាយើងពិបាកថាដាច់ខាតត្រូវតែដូចគ្នាទាំងអស់ឬក៏ដូចអ្វីដែលនេះទេសំខាន់គឺថាជាតិស្ករកុំឲ្យវាខ្ពស់ភ័យបើសិនជាពេលញ៉ាំហើយនៅត្រឹមប៉ុណ្ណឹងបានន័យថាល្អហើយរាងកាយគឺល្អប្រើថ្នាំមានប្រសិទ្ធភាពបានន័យថាពេលយើងញ៉ាំហើយហ្នឹងក៏ជាតិស្ករវាឡើងអត់ឡើងខ្ពស់ព្រលឹមឡើងជាតិស្ករនៅប៉ុណ្្នឹងថាបើវាខ្ពស់ជាងបន្តិចនៅក្រោយពេលញ៉ាំ2ម៉ោងប៉ុន្តែវានៅកម្រិតល្អក៏អត់មានបញ្ហាអីបានន័យថារាងកាយរបស់យើងវារក្សាជាតិស្ករបានថេរល្អអាហ្នឹងក៏បើតាមខ្ញុំជឿថាអត់មានបញ្ហាអីទេហើយល្អថែមទាំងល្អទៀតហ្នឹងហើយអត់បញ្ហាអីទេព្រោះវានៅទៀតណាអរគុណបាទសូមទោះលោកគ្រូលោកពូចុះបើយើងដឹងថាយើងអត់សូវញ៉ាំបន្លែខ្ញុំប្រើថ្នាំ multivitamin is okay បាទហេតុអីបានអត់ញ៉ាំបន្លែថ្លៃនៅអូស្ត្រាលីថ្លៃគឹមតេងហ្នឹងហើយគួរតែលើកទឹកចិត្តញ៉ាំបន្លែទៅបាទហ្នឹងហើយ multivitamin ហ្នឹងគឺល្អតាហ្នឹងហើយពីអាយុប៉ុណ្ណឹងគឹមតេងហ្នឹងគឺយើងគួរតែប្រើហើយហ្នឹងហើយហើយប្រើអត់មានអីទេអត់មានផលប៉ះពាល់ទេគឺល្អមកទីវីតាមីនហ្នឹងយើងបំពេញបន្ថែមក្នុងការដែលយើងប្រើញ៉ាំចំណីអាហារអត់បានគ្រប់ធម្មតាទាំងខ្ញុំទាំងគេជុំក្រោយទៅគ្មានណាមួយបំពេញបានគ្រប់បែបយ៉ាងទេប៉ុន្តែដោយសារតាមរយៈតែយើងយល់យើងខំប្រឹងទៅនឹងខំប្រឹងជំរុញធ្វើឲ្យរាងកាយរបស់យើងញ៉ាំបន្លែបានច្រើនធ្វើឲ្យវាមានជាតិសរសៃច្រើនយើងកាត់បន្ថយនឹងការដែលក្តៀនណាហ្នឹងហើយទល់លាមកហើយកាលណាដែលយើងកាត់បន្ថយទល់លាមកកាត់បន្ថយនៅជំងឺគេហៅថាមហារីកនៅក្នុងផ្លូវពោះពោះវៀនរបស់យើងហ្នឹងហើយដូចខ្ញុំនិយាយឃ្លីបមុនៗអញ្ចឹងអ្នកដែលកាត់ជំងឺមហារីកពោះវៀនធំប្រវត្តិគឺថាអ្នកដែលមានប្រវត្តិក្តៀនជាប្រចាំហ្នឹងហើយហើយហេតុអីបានក្តៀនជាប្រចាំគឺដោយសារខ្វះជាតិសរសៃហ្នឹងហើយហើយបើសិនជាក្តៀនបងប្អូនជាពិសេសអ្នកដែលកំពុងមើលហ្នឹងបើសិនជាបងប្អូនណាឧស្សាហ៍ក្តៀនហ្នឹងឧស្សាហ៍ទល់លាមកគួរតែប្រើមាក់ញេស្យូមហ្នឹងគឺល្អមែនតែនគឺថាធ្វើឲ្យលាមករបស់យើងហ្នឹងគឺថាវាទន់ហើយពេលបត់ជើងគឺថាបត់ជើងមកគឺថាមានអារម្មណ៍ថាគឺមកអស់
គឺស្រួលស្រួលមែនតែនដូច្នេះគួរតែបើសិននៅអូស្ត្រាលីកុំបន្លាយពេលយូរគួរតែទៅហ្វាមស៊ីដល់រោគមើលតាមមគ្គជុំដែលលោកលីមិនតែនិយាយហ្នឹងនៅឯណាហើយមើលគេឲ្យយើងប្រើយ៉ាងម៉េចគឺទិញតាមហ្នឹងមកហ្នឹងហើយហើយប្រើបើសិនជាប្រើទៅយើងឃើញថាអត់មានរាករូសអីទេគឺបន្តប្រើជាប្រចាំគឺថាល្អហើយហ្នឹងហើយបាទរងពុំចម្រើនវិជ្ជាអធិស្ឋានលោកគ្រូខ្ញុំឈឺចង្កេះ4ឆ្នាំរកមូលហេតុអត់ឃើញបាទរកមូលហេតុយើងរកមូលហេតុខ្លួនឯងឬក៏ប៉ែតរកមូលហេតុឲ្យយើងហើយនៅតែអត់ឃើញហ្នឹងហើយបញ្ហាឈឺចង្កេះហ្នឹងក៏វាអាចតាក់ទងទៅនឹងការដែលខ្វះមគ្គញាសុំនឹងដែរដូច្នេះបើសិនជាអាចទេគួរតែសាកមើលទិញមគ្គញាសុំហើយពិសាជាប្រចាំទៅហ្នឹងហើយមគ្គញាសុំនេះគឺថាបើសិនជាយើងញ៉ាំក្នុងកម្រិតដែលធម្មតាវាអត់មានប៉ះពាល់ទេគឺល្អហើយញ៉ាំមួយជីវិតគឺថាល្អសម្រាប់មួយជីវិតហ្នឹងហើយណាហ្នឹងហើយអាចញ៉ាំហ្នឹងទៅដើម្បីជុំកាលទៅបើឈឺចង្កេះហ្នឹងវាមានមូលហេតុមួយទៀតឈឺចង្កេះហ្នឹងជុំកាលទៅពេទ្យពិនិត្យទៅឃើញវាអត់ឃើញគេថាតបៀតអីទេប៉ុន្តែយើងដោយសារឆ្អឹងយើងហ្នឹងវាពុកជុំកាលនេះយើងមានវ័យក៏រៀងនេះទៅគឺធ្វើឲ្យឆ្អឹងយើងរបស់យើងស្គួតអញ្ចឹងអ្នកដែលមានអាការៈដែលឈឺចង្កេះហ្នឹងជាពិសេសគឺព្រលឹមឡើងគេងគេងនៅលើគ្រែព្រលឹមឡើងភ្ញាក់ពីគេងមានអារម្មណ៍ថាចុករួយនៅចង្កេះក្នុងពេលដែលយើងគេងភ្ញាក់ឡើងនៅចុករួយនៅចង្កេះអាហ្នឹងគឺជាសញ្ញាមួយឲ្យបងប្អូនគិតឃើញថាយើងមានអាការៈគឺថាពុកស្គួតឆ្អឹងហើយនឹងឆ្អឹងរបស់យើងហ្នឹងឲ្យពុកស្គួតដូច្នេះយើងគួរតែទៅជួបវេជ្ជបណ្ឌិតធ្វើការពិនិត្យយើងទៅពិនិត្យឈាមឬក៏ហ្នឹងដើម្បីចង់សាកមើលតើឆ្អឹងរបស់យើងខាល់ស្យូមរបស់យើងហ្នឹងវាយ៉ាងម៉េចហើយជាមួយនឹងសុំសំណពរវេជ្ជបណ្ឌិតទៅធ្វើការថតឬក៏ scan ដើម្បីចង់មើលតើគុណភាពឆ្អឹងរបស់យើងហ្នឹងវានៅកម្រិតប៉ុណ្ណាហ្នឹងហើយកម្រិតឆ្អឹងរបស់យើងហ្នឹងវានៅប្រមាណភាគរយអញ្ចឹងណាដូច្នេះបញ្ហាដែលឈឺឆ្អឹងឈឺចង្កេះដែលនេះហ្នឹងអាចជាសញ្ញាមួយបើសិនជាគេងភ្ញាក់ពីគេងហើយនៅលើគ្រែយើងមានអារម្មណ៍ចុករួយព្រលឹមឡើងហ្នឹងដើរមួយសន្ទុះបានយើងមានអារម្មណ៍ថាធូរអាហ្នឹងក៏ជាសញ្ញាមួយហើយដែលឲ្យយើងដឹងថាយើងមានអាការៈស្គួតឆ្អឹងបាទហ្នឹងហើយគីមគីមតេងខ្ញុំញ៉ាំមួយថ្ងៃមួយគ្រាប់ Blackmore Multivitamin for Women យ៉ាតើអាចជួយជំនួសនៅបន្លែបានដែរព្រោះខ្ញុំអត់សូវញ៉ាំទេជំនួសបានមល់ធីវីតាមីនយើងអាចជំនួសបានហ្នឹងហើយប៉ុន្តែជំនួសវាគ្រាន់តែបំពេញបន្ថែមបានតែវីតាមីនទេប៉ុន្តែជាតិសរសៃវាអត់មានទេណាហ្នឹងហើយក្នុងថ្នាំទាំងអស់ហ្នឹងវាអត់មានជាតិសរសៃទេអញ្ចឹងនៅតែខ្ញុំលើកទៅចិត្តគួរតែបន្ថែមបន្លែហ្នឹងហើយហើយញ៉ាំបន្លែឲ្យបានច្រើនហ្នឹងហើយបាទជំរាបសួរបងសុថាវិហេងហ្នឹងហើយជំរាបសួរបង Long time no see បាទម៉ាក់ទូចជំរាបសួរលោកគ្រូខ្ញុំអាយុ57ឆ្នាំតើខ្ញុំញ៉ាំវីតាមីន K2 និង D3 តើត្រឹមត្រូវឬទេបាទត្រឹមត្រូវហ្នឹងហើយវីតាមីន D ត្រូវតែទៅជាមួយនឹង K2 ហ្នឹងគឺថាជាដៃគូដ៏ល្អបំផុតហ្នឹងហើយគឺថាมันអាចខ្វះមួយបានពីរហ្នឹងហ្នឹងហើយ K2 ហ្នឹងគឺថាខ្ញុំលើកទឹកចិត្តបងប្អូនដែលនេះហ្នឹងគឺថាมันអាចមើលរំលងជុំកៅបងប្អូនមួយចំនួនគាត់ញ៉ាំតែវីតាមីន D គាត់អត់បានបូករួមជាមួយនឹង K2 អាហ្នឹងក៏ជា
ការមួយល្អដែរប៉ុន្តែមានហានិភ័យដែលមិនធ្វើឲ្យរាងកាយរបស់យើងនឹងមិនយកកាល់ស្យូមជាមួយនឹងនេះនឹងយកទៅធ្វើអត់បានត្រឹមត្រូវទៅតាមកន្លែងដែលមានត្រូវការដូចខ្ញុំនិយាយក្នុងឃ្លីបមុនអញ្ចឹង K2 ហ្នឹងគឺជាហ្គាយមួយដើម្បីជួយចង្អុលបង្ហាញវីតាមីន D ហ្នឹងជាមួយម៉ាញ៉េស្យូមកាល់ស្យូមហ្នឹងអ្នកឯងត្រូវតែយកទៅនេះយកទៅបំពេញចាក់បំពេញនៅកន្លែងនេះបានត្រឹមត្រូវកន្លែងនេះកំពុងខ្វះខាតបានន័យថា K2 គឺជាហ្គាយមួយដែលចង្អុលបង្ហាញឲ្យយើងរាងកាយរបស់យើងហ្នឹងយកវីតាមីនទាំងអស់ហ្នឹងយកទៅប្រើឲ្យបានចំទិសដៅហ្នឹងឯងបាទនឹងឯងត្រឹមត្រូវហើយប្រើពីនឹងបានហើយបើសិនជាអាចបើជាស្ត្រីម៉ាក់ទូចម៉ាក់ទូចនឹងបើជាស្ត្រីនឹងឯងខ្ញុំលើកទឹកចិត្តគួរតែបន្ថែមមួយទៀតគឺថា K2 D3 ជាមួយនឹង calcium អូខេហៅថា super calcium នឹងឯងអាហ្នឹងគឺថាអាចជួយនឹងឯងអាចជួយឲ្យឆ្អឹងរបស់យើងនឹងបានរឹងមាំនឹងឯង